วิชุขมายไอกรีบาขมายไปบังขมายตรึงเลียงกุศลาใจขมายทั้งทั้งกลางวิชุขมายไอกรีน้อมนำประกาศต้อนแหกการสถานการณ์นโยบายในประเทศกัมพูชานิวซีแลนด์วิชุขมายไอกรีจับตามจีริงรอดไก่อัดติดปีเมากับปีไซส์สับไงตรองหรือก็ออกลูกเนี่ยอาจจะสดับตามเกฮัตตมปอ planetoreo.org.nz/khmerindependentradio จ้าปีนี้จะกำวิธีซ้ายระบบประชุมขมายไอกรี KIO ซ้ายเจนปีติกรงออกแลนด์ตามระลงเทศอากาศกำปูมโดยวนกันดาสัญญาประมวยพลานแอคเอฟเอ็มในประเทศนิวซีแลนด์បាទលោកលោកស្រីនិងកញ្ញាជាទីមេត្រីកំពុងតាមដានស្ដាប់ការផ្សាយនៃវិទ្យុខ្មែរឯករាជ្យដែលកំពុងផ្សាយបន្តផ្ទាល់បាទហើយនៅថ្ងៃនេះដែរវិទ្យុខ្មែរឯករាជ្យមានកិត្តិយសណាស់ដែលលោកបណ្ឌិតសុនារ៉ូដែលជាអតីតទីប្រឹក្សាផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដល់ពេលវេលាដ៏មានតម្លៃរបស់លោកបណ្ឌិតឡើងមកផ្ដល់នៅបទសម្ភាសន៍ពីសហរដ្ឋអាមេរិកតាមខ្សែទូរស័ព្ទនៅថ្ងៃនេះដើម្បីចង់ដឹងពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាថាតើប្រែប្រួលយ៉ាងណាពីបន្ទាប់ពីលោកប្រធានគណៈបក្សសង្គ្រោះជាតិអាយដាមសំរងស៊ីបានវិលចូលទៅក្នុងប្រទេសកម្ពុជាវិញកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2013ដើម្បីយើងចង់ដឹងឲ្យច្បាស់លាស់ថាតើវាអាចមានការប្រែប្រួលយ៉ាងណានេះដូច្នេះសូមអញ្ជើញអស់លោកលោកស្រីកញ្ញាអញ្ជើញតាមដានស្ដាប់នៅបទសម្ភាសន៍នេះជាមួយខ្ញុំបាទជាមួយលោកបណ្ឌិតដូចតទៅខ្ញុំបាទនៅរីណាសូមជម្រាបសួរលោកបណ្ឌិតសុនារ៉ូបាទបាទសូមអរគុណជាច្រើនសាអរគុណជាថ្មីដែលលោកបណ្ឌិតបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកមកកាន់ខ្សែទូរស័ព្ទជាថ្មីម្ដងទីបាទគឺថាលោកបណ្ឌិតដឹងហើយថាស្ថានភាពនៅក្នុងប្រទេសកម្ពុជាឥឡូវនេះមានការប្រែប្រួលយ៉ាងខ្លាំងបាទបន្ទាប់ពីវត្តមានរបស់លោកប្រធានគណៈបកសង្គ្រោះជាតិវិលចូលទៅក្នុងប្រទេសកម្ពុជាវិញតើលោកដែលជាលោកធ្លាប់ដែលជាទីប្រឹក្សារបស់លោកនាយករដ្ឋមន្ត្រីហើយក៏ធ្លាប់ជាអ្នកវិភាគមួយដ៏ល្បីល្បាញតាមប្រព័ន្ធ Facebookនឹងឲ្យវិស័យខ្មែរប៉ោះតើលោកយល់ថាការវិលត្រឡប់របស់លោកសំរៀងស៊ីនឹងមានការផ្លាស់ប្ដូរយ៉ាងណាការគ្រប់គ្រងសន្ទុះយ៉ាងណាពីសំណាក់ប្រជាពលរដ្ឋនៅប្រទេសកម្ពុជានឹងលោកបាទសូមជម្រាបសួរចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាពិសេសនៅប្រទេសអូស្ត្រាលីនិងញូហ្សេឡង់ខ្ញុំបាទសូមមានការចាប់អារម្មណ៍ថាវត្តមានរបស់ហើយបានសំរងស៊ីគឺជាកត្តាជំរុញកម្លាំងចលករខ្លាំងខ្លាណាស់ទៅស្ងាត់ទឹកត្រាច់ព្រាត់វាដាក់ដូចជាផ្ដល់នៅហៅថាគាត់តំណាងចុងក្រោយសម្រាប់ឲ្យគណៈបកសង្គ្រោះជាតិនេះឈានទៅដល់វគ្គត្រាច់ព្រាត់ដើម្បីដណ្ដើមបានជោគជ័យហើយវត្តមានរបស់លោកសំរងស៊ីនៅពេលនេះទោះបីជាមានពីរយៈពេលខ្លីតែជួនកាលក្នុងយុទ្ធនាការគោលស្នាក់បោះឆ្នោតអាពេលចំណោមនេះគឺមានសារៈសំខាន់ជាទីបំផុតហើយវត្តមាននេះនាំឲ្យមានអត្ថន័យធំដែលខ្ញុំមើលឃើញមានចំនួន3បាទទី1គឺកត្តាចិត្តសាស្ត្រកត្តាចិត្តសាស្ត្រមានន័យថាចលនាពពុះជាតិកំពុងតែមានទឹកចិត្តខ្លាំងហើយនោះវាធ្វើឡើងមួយជា2ទាំងកម្លាំងចលករដែលប្រជាពលរដ្ឋខ្មែរដែលដឹកនាំប្រធានរបស់ខ្លួនដែលជាពិសេសដែលមកបានបែកពីប្រទេសរហូតដល់4ឆ្នាំមកហើយនោះហើយនៅនេះពេលដែលគាត់អញ្ចឹងមើលសម្រាប់មកវិញធ្វើឲ្យសន្ទុះទឹកចិត្តមានភាពខ្លាំងខ្លាហើយទឹកចិត្តនេះវានឹងធ្វើឲ្យមនុស្សយើងធ្វើការដល់មិនចេះហួយហត់ម្យ៉ាងទៀតសន្ទុះផ្លូវចិត្តសាស្ត្រនេះក៏វានឹងធ្វើឲ្យមនុស្សដែលនៅតែធ្វើមិនរីរែកមិនទាន់សម្រាប់ចិត្តដាក់ណាស់នៅក្នុងការបោះឆ្នោតឲ្យគណៈបក្សសង្គមជាតិនោះមើលឃើញនៅចំពោះប្រជាពលរដ្ឋរបស់
ហើយអ្នកចេញទៅទទួលលោកប្រធានសមាជិកនៅពលរដ្ឋហោះក៏ដូចនឹងតាមផ្លូវយ៉ាងនេះវាគួតយកចរន្តនឹងវាគួតយកអ្នកដែលនៅចាក់ធ្វើហើយនឹងសំខាន់ណាស់នៅក្នុងការបោះឆ្នោតនៅប្រទេសសេរីណាក៏ដោយកំឡុងនៃអ្នកចាក់ធ្វើចុងក្រោយនឹងហើយនៃទីណាក់សម្រាប់ជោគជ័យឬមិនជោគជ័យនៃការបោះឆ្នោត ຈັ່ງໃດມັນເຄີຍຄາແນັກເຕັດເຊີອັນນີ້ຄູດໂຍອໍຫັນໂຕຄູດໂຍຕາມຈາລາຄູດຄິດອັນນັ້ນອັນນັ້ນກະຕາທີ່ 1 ក៏ប៉ុន្តែដល់ពេលថ្ងៃមួយដែរលោកសំរិទ្ធីគាត់សម្រេចចិត្តថាគាត់ត្រូវទៅវល់ទៅវិញគាត់ត្រូវតែហ៊ានប្រឈមមុខគាត់ហ៊ានដើរទៅគុកនៅក្នុងឯងដើម្បីចាំបាច់ឲ្យអ្នកណាទៅចាំចាប់ទេអញ្ចឹងហើយវាធ្វើឲ្យប្រជាពលរដ្ឋខ្មែរចាប់ដើមមានជំនឿទៅលើគាត់ថាគាត់ជាមនុស្សមិនមែនដូចជាខុសណានោះទេអញ្ចឹងហើយនៅពេលដែលគាត់អញ្ជើញមកនេះហើយពីផុសតំណាងដែរក៏បាន រេតិកនៅបងប្រែមហាសាស្ត្រលើកលែងទោសក៏ធ្វើឲ្យដំណើរធ្វើត្រឡប់មកវិញនេះវាមានភាពរលូនយ៉ាងល្អប្រសើរប៉ុន្តែប្រសិនជាគាត់មកគ្មានជាអ្នកទោសខ្ញុំជឿថាអ្នកដែលចេញទៅតវ៉ានឹងប្រឆាំងប្រហែលកម្មឡើងមួយពីទីទី3នេះវាមិនដឹងជាអ្នកណាគ្រប់គ្រងស្ថានភាពបានទេបាទអញ្ចឹងខ្ញុំយល់ថាកត្តាជំនឿនេះក៏សំខាន់ណាស់ដែរធ្វើឲ្យប្រជាពលរដ្ឋខ្មែរជឿ ตั้งแต่ชุดเจ้าฉบับหลอกตะเลอเอาลงตำแหน่งที่ทางกดชื่อที่มันแม่นทำที่เมย์ดักน้องไหมคือทำเงี้ยไม่ทางการกดควรหนึ่งในประชุมกดสลักที่สั่งเนาะบางทีใบเทียบได้บ้าอาจจะต้มหมดแทนเต็กคือจำนวนที่ใบเทียบในการอาจจะมองกดมากนี่คือจำนวนในการจำเรียกมันเติมความใส่ได้ทางCPTหรือเกย์ไซเดอร์ซับทรู អំពីខលថាការបែកបាក់ឬក៏ការសង្ស័យគ្នាគឺក៏ការលួចប្រកួតប្រជែងគ្នាពីក្រោយខ្នងរវាងក្រុមរបស់លោកសំរិទ្ធីនិងក្រុមរបស់លោកទុំសុខាហើយមិនទៅសង្ស័យនេះកើតឡើងខ្លាំងណាស់នៅពេលដែលលោកសំរិទ្ធីនៅខាងស្រុកចំណែកលោកទុំសុខានៅធ្វើចលនាកំពែងគឺថាយុទ្ធនាការបោះឆ្នោតនេះនៅក្នុងស្រុកអញ្ចឹងហើយនៅពេលដែលអ៊ីស្រាអែលជុំកំពុងតាំងពីនេះ បានជួបជុំគ្នានៅពលិយហោះវិក្រៅមកហើយចូលមកខាងស្រុកចាប់ដៃជាមួយគ្នាឈោបង្ហាញលើកដៃជាមួយគ្នាដល់កាត់វិញមនុស្សសំណឹកមនុស្សរត់តែអ្នកនេះធ្វើឲ្យកែភ្នែករបស់អ្នកសមាជិកសមាជិកកៅមកគណៈបកនេះនោះមានហៅថាការជំរះមិនទៅសង្ស័យនឹងខ្ញុំសូមបញ្ជាក់ថា នៅពេលដែលឯកប្រជុំកំពូលនៃគណៈបកទាំងពីរកាន់ដៃគ្នាបើកាត់វងមនុស្សរាប់ឆៃអ្នកនេះនឹងធ្វើឲ្យប្រជាពលរដ្ឋជាពិសេសសមាជិកសមាជិកានៃគណៈបកសង្គមជាតិនេះមានទឹកចិត្តយល់ថាសាមគ្គីភាពមានសារៈសំខាន់ណាស់សម្រាប់ទទួលបានជ័យជំនះដូច្នេះហើយខ្ញុំយល់ថាដំណើរវិលត្រឡប់មកដល់លោកប្រធានសំរងទីនេះមានបញ្ហាជំរុញខ្លាំងណាស់ទាំងកត្តាចិត្តសាស្ត្រទាំងកត្តា ជំរុញខ្លាំងណាស់ទាំងកត្តាចិត្តសាស្ត្រទាំងកត្តាជំនឿនិងទី3គឺការជំរះមិនទៅសង្ស័យទៅក្នុងរបស់គណៈបកហើយជំរុញខ្លួនសាមគ្គីភាពដែលជាកត្តាសំខាន់ណាស់ជាតិដល់ការជ័យជំនះបាទលោកបណ្ឌិតចំណុចដែលសំខាន់ដែលខ្ញុំបានតាមដានបណ្ដាញសារព័ត៌មានតាមប្រព័ន្ធ Facebook នឹងឃើញថាពេលដែលលោកប្រធានគណៈបកសង្គ្រោះជាតិនឹងលោកបានអញ្ជើញចុះចេញពី លើយន្តហោះភ្លាមមកហើយលោកក៏បានចេញមកក្រៅជួបជាមួយអ្នកស្វាគមន៍រូបលោកនឹងគឺលោកបានលុតជង្គង់បាទក្រាបថ្វាយសំពះព្រះធរណីលើទឹកដីរបស់ប្រទេសខ្លួនតើមានន័យយ៉ាងណិចដែរព្រោះថាប្រជាពលរដ្ឋខ្មែរយើងមួយចំនួនឆ្ងល់ថាលោកកំពុងធ្វើអីហ្នឹងបាទសូមលោកបកស្រាយពីបញ្ហាហ្នឹងបាទនេះគឺជាបង្ហាញនៅទឹកចិត្ត ស្រឡាញ់ជាតិស្រឡាញ់ទឹកដីនៅយើងនៅពេលបែកទឹកដីយូរបែកដោយការបង្ខំចិត្តនៅខាងវិលត្រឡប់មកវិញណាស់ណាស់ណាស់ខ្លាំងណាស់ដូច្នេះហើយខ្ញុំធ្លាប់ឃើញទឹកប្រទេសនេះម្ដងហើយគឺលោកថាក់ស៊ីនស៊ីណាវ៉ាត់ដែលនៅនាយករដ្ឋមន្ត្រីរបស់ប្រទេសថៃដែលត្រូវពួកកម្លាំងយោធាធ្វើរដ្ឋប្រហារទម្លាក់លោកហើយបណ្ដេញលោកចេញពីប្រទេសនោះលោកត្រឡប់ទៅវិញក៏លោកណាស់ស្រុកហើយក៏ប្រទេសព្រះធរណីដូចហើយ
្នះដែលជឿថានេះជ
chia tay vì ca bằng hai nơi sắc chất còn lành một mắt chúng tôi biết được không cầm nát và bắt luôn nhìn mấy câu chuyện cầm vui đòn o cầm đạp ơi khmer khmer dù vừa chung chung ngon cao kê để mang khuyên tới tập hiếp tầm mít kê nằm căn tài dô thà khmer ấy không chuyên biết được không tất đây cầm nát và bắt luôn ai tê tụ đây thì tôi vô nơi đó cầm tên na cầm mai lê kê cầm na còn nói có tất đây cầm nát nên biết được không nơi tài chia tất đây thì sức thay đại chia còn lại mình dân dân mất nghe hai trăm lọc cho luôn nơi chỉ nịch còn bên tay đời xa tất đây được bao nhiêu nhưng nghe tay hai cái đó nông ca cúc cơm và bò rót nông ca bị tiết rót này mình ăn khai thác cái miếng ca của rút mặt rút con nước thôi ở mai dương chỉ ra để nước cái rót này mình trong cái lọc từ vinh đầu xa cái mình trong khơi mình tới tập thiết đấy vì ăn được thì thôi thành công vì miếng hoàng tôn cúc rồi luôn mình miếng bánh hai cái đó nát này để cái mai dương nâng miếng hơi thả chất mình con trong tập lọc tập vinh bằng tay của sinh chỉ một tên dương bằng na lăng vinh là o của xa để thi được chi tập tay đào xuống nhưng chưa đặt mai dương được cái sốt chỉ ra nên tập lọc tập vinh hai và hai chỉ cái tập lọc đầu tập vinh rất là lực hay trước bây thì mình ban tập tiên stress thôi mấy cô khi rất là lực nó cũng chất được đấy đâu mà kia đấy bạn bà sầm nu chỉ bằng to tiếc cứ bắt đầu nâng tập quan sọp sai nơi khăn ông bắt tay cầm bị chia lúc đang hơi thả pe đài lúc bắt thiên cái nắp bắt sừng kêu chia ai cho đom xong đèn xí ban vừa chul bắt tay cầm bị chia với nhau khơi sừng tu quan tro giang chăn rộp ba rộp mơ nè pi trăng dân họ phụ chân tông phần bên những tập đo ti liên bị chia thập tay bàn tay dương mình ban khơi tập quan sọp sai là bỏ chia đôi chỉ chi phí xe cứ thả mình bắt cái đường tập quan ai cái chôn tế cứ tập quan tu được tu chết đại tra thà vị ca là bỏ chết cứ tô tô co tam mà đong mình ban yộc po làm miên làm ất núp sai pi ở vây đại sự cam thiên là bỏ cái nạp bạc bạch chán nưng sọp sai ao bị chia po rót đại ruộng tam khai mình ban mà cho ruộng nưng hỏi ban khơi tam mau pi mu là hai đại vây ban chia tu được tu chết nưng mình sọp sai pi bảy hà ở nưng ba chia sara sầm khán na sầm đẹp bị chia po rót chia pi sai cứ tháp ba cứ con mình miên ở vây mu khơi cho ba pi tết tập hiệp nưng thế ba nó chỉ cao hết na rồi ngày đi thì chỉ bán hai cái chắc một phát từ rồi bỏ quan cốt na nên anh để chỉ bỏ quan thành thành mắt media rồi bỏ cầm được chia dương tới bán cốt luôn rằng ngay để không cần đặt ngay được bỏ để tạo thành hôm nay rồi tôi đây để tu cầm được chia để chỉ tu luôn rồi bỏ hết có cái nơi cái mình áp chế rất đầm bay sọc sai của đầm biên hai thành viên phải giao cùng gặp tu trang một tên chân hai bằng viên khương thà viên ca chỉ chấp nát hai và nâng hai còn chỉ bước và hai này ngoài viên từ học viên vô thà cua thì viên ca phát đồ lúc nếu cứ chỉ luôn bỏ bóc cha một phút này mình đã lo viên nên không đủ ăn các mai để nghe ca mà nữa để viên dễ thà biết tầm mang để cho thì vốn tiền vốn còn viên ca được cua tầm đặt một đồng tiền lúc rồi thông thêm chân đáy của bên tay nên có ăn chỉ sai nếu cứ chia còn là chia làm ban ngày chung thôi mà na thì mê rất mong cái nào phát ban được tour cứ tất cả bỏ cùng qua tới sáng mai đi mà chỉ được chút hơn tour được tour được bỏ rót rồi còn mọi cái nào phát lớn thì chỉ chân cục rồi nên mình phát tài nên chỉ ca để dừng khơi ngay chân thuật một áp thì bay lên quân một đòn ngay vì hút hết vì hút nên là vậy để việc ăn thì dễ ban tha cái gì tăng chất tha tới tình vô kia lắc đô thanh ca đi vì cô được biết cúc cơm biết ăn là được biết cúc cơm cúc mình biết chăm tua là cúc mình biết cái ao khơi cả mùi than xuất phát nhưng mà than tiết sao thà miên hương ấy cũng rất na không tê thêm của phân na nên áp thành này của quan thì sao của phân na cũng đã phải tê chết có lúc thiết được ông ấy mình ban được hơn thì trên hai gọt ngày đi dịch ban được hơn thiết cho ông phải tam một của con ông tạm mình đang phải lúc đi của tư tam ở ca phật sai bị toàn ngoan công tác của chị phụ rốt mai nơi phục mai chị mà bắt nơi ta mình bán khơi ngu thiết tầm ông nâng chị bà đài chân hơi dân cua là nét nát xung bây đẹp nhông ta chị nói đi để nói chị nít toàn phục sai nhưng có con tèo bình đáng phát lúc tê để xin chị khai chị bình đáng đi còn mình đang bác chung bác xung បាទខ្ញុំបាទសូមអរគុណលោកបណ្ឌិតគឺថាពេលថ្មីៗនេះគឺអ្នកសម្របសម្រួលពិធីករពិធីការនីក៏ដូចជាអ្នកវិភាកឲ្យស្ថានីយ៍ទូរទស្សន៍នៅក្នុងស្រុកមួយចំនួនហ្នឹងតែងតែវិភាកពីបញ្ហាប្រទេសជាតិថាបើសិនជាគណៈបកអសង្គ្រោះជាតិហ្នឹងទទួលការជ័យជំនះក្នុងការបោះឆ្នោតនៅអាណត្តិទី5ហើយគណៈបកប្រជាជនហ្នឹងនឹង
ធ្វើការចាញ់ឆ្នោតនៅអាណត្តិ5នឹងមានភាពចលាចលនៅក្នុងប្រទេសជាពិសេសនឹងមានសង្គ្រាមកើតឡើងហើយរបបខ្មែរក្រហមនឹងវិលវិញជាដើមតើលោកបណ្ឌិតអាចពិភាក្សាពីបញ្ហានឹងដែរឬទេសម្រាប់សម្រួលតាមអ្នកវិភាគរបស់ទូរទស្សន៍របស់ប្រទេសកម្ពុជានឹងជាពិសេសនឹងជាពលរដ្ឋខ្មែរដែលរស់នៅក្នុងស្រុកគ្នាមានព្រួយបារម្ភណាបាទខ្លាចសង្គ្រាមកើតឡើងបាទតែខ្ញុំយល់ថាវាមិនមានទេពីព្រោះយើងឃើញចាក់ស្ដែងបំផុតយុទ្ធនាការឃោសនារបស់ភូមិរបស់សន្តិសុខសន្តិសុខរបស់ទាំងអស់ខ្លាំងៗរបស់ចលនាសង្គមជាតិតែដោយសន្តិវិធីពីគួរឲ្យខ្លាចថាខ្ញុំគួរចាប់អារម្មណ៍ជាងគេលើចំណុចនេះឯងចំណុចនោះថាថាដូចជាសមាជិកសមាជិកការរបស់គណៈបកអសង្គមជាតិរាប់លានអ្នកនេះមានប្រកាន់ចរិតអហិង្សា មួយដល់ដល់ចុកជួនហើយចរិតអហិង្សានេះហើយដែលធានាថាមិនអាចមានគ្រាមអ្វីកើតឡើងនៅក្រៅទេបោះឆ្នោតទេពីព្រោះការតវ៉ាការអីគឺថាធ្វើឡើងដោយអហិង្សាប៉ុន្តែបើសិនជាមានការបាញ់មកក្រៅពីអាជ្ញាធរអានឹងគេមិនអាចថាអាជ្ញាធរញុះញង់ឲ្យមនុស្សធ្វើឲ្យមានចលាចលអានឹងគេត្រូវតែទទួលខុសត្រូវទាំងស្រុងទៅលើអំពើនៃការញុះញង់ឲ្យក្រុមបាតុករដោយអហិង្សានេះខ្លាំងទៅជាហិង្សាអានឹងគេទីអ្នកក្រោមខ្ញុំបើសិនជាបញ្ហានិ
ពីនេះមើលថាបើសិនជាមានការបាញ់មកក្រៅឬក៏ការមកកើតជាចលាចលក្នុងសង្គមដោយក្រុមអ្នកដឹកនាំការអំណាចនោះគេនឹងគិតថាបើនេះគឺជាអង្គរកម្មប្រឆាំងនឹងមនុស្សជាតិគេនឹងអាចធ្វើការបដិទទួលដោយព្រៃអញ្ញារបស់តុលាការនេះចឹងហើយយើងជឿថាបើសិនជាមានបញ្ហាកើតឡើងមិនមែនមកពីបញ្ហាអញ្ចឹងណាសង្គមជាតិទេហើយខ្ញុំយល់ណាស់ជាពិសេសក្នុងពេលយុទ្ធនាការបោះឆ្នោតនេះដែលយើងមើលឃើញច្បាស់ថ្ងៃគឺគ្មានយុវជនហាក់ដូចជាមានសាមគ្គីភាពគ្នាស្រឡាញ់គ្នាស្រឡាញ់ទឹកនៃស្រឡាញ់មាតុភូមិមិនមែនធ្វើដោយកំហឹងធ្វើដោយភាពឆេវឆាវធ្វើដោយថាគំនិតបុគ្គលនេះគឺធ្វើដោយទឹកចិត្តស្រឡាញ់ជាតិស៊ីវិល័យហើយមានការសុភាពិសាររកការគ្នាណាចឹងហើយយើងជឿថាបញ្ហាសង្គមនេះមិនមានការកាត់បន្ថយទេបាទបាទបាទឥឡូវនឹងគឺថាលោកប្រធានបានវិលចូលទៅក្នុងប្រទេសកម្ពុជាវិញហើយតែមានរយៈពេលតែមួយសប្តាហ៍ទេដែលលោកប្រធានត្រូវតែបំពេញការងារឡើងមាញឹកជាពិសេសគឺទៅតាមបណ្ដាខេត្តនានាដើម្បីធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជាមួយលោកអនុប្រធានបាទគឹមសុខាប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិប៉ុន្តែលោកយល់ថាគណៈបក្សប្រធានគណៈបក្សសង្គ្រោះជាតិឯកឧត្តមសំរងស៊ីបាទកោជបបច្ចុប្បន្ននេះបានដកឈ្មោះលោកប្រធានចេញពីបញ្ជីបោះឆ្នោតហើយហើយពេលដែលបោះឆ្នោតទូបីជាគណៈបក្សសង្គ្រោះជាតិបានជ័យជំនះក៏ដោយក៏លោកប្រធាននឹងក៏មិនអាចធ្វើជានាយករដ្ឋមន្ត្រីបានឬក៏ធ្វើជាតំណាងរាស្ត្របានទេតើយើងត្រូវដោះស្រាយរបៀបម៉េចដើម្បីឲ្យមានឈ្មោះលោកប្រធាននឹងនៅក្នុងបញ្ជីបោះឆ្នោតនៅសប្តាហ៍ក្រោយដែលខិតជិតមកដល់នេះតើលោកយល់ថាលោកប្រធានសំរងស៊ីនឹងអាចមានឈ្មោះឈរជាតំណាងរាស្ត្រឲ្យប្រជាជនបោះឆ្នោតឲ្យដែរឬទេបើកូជោបលុបឈ្មោះចេញពីបញ្ជីឈ្មោះហើយបាទថាលោកបណ្ឌិតសូមមកមានប្រសាសន៍ពីបញ្ហាហ្នឹងបាទអរគុណចំពោះជំនួយនេះហើយខ្ញុំយល់ថានេះតាមពិតគឺវាជាទិដ្ឋភាពច្បាប់ដែលច្បាប់ដែលយើងយល់ហើយច្បាប់ដែលក៏កំណត់ថាមិនអាចចុះឈ្មោះបានក៏ប៉ុន្តែយើងត្រូវយល់ថាគណៈបក្សប្រជាជនកម្ពុជានេះមិនចង់ធ្វើក្នុងរយៈតែមួយថ្ងៃក៏គាត់ធ្វើបានដែរយើងដឹងហើយថ្ងៃនេះលោកហ៊ុនសែនក៏ទុំស្នើឲ្យមានច្បាប់អីណាដាក់ទុកអ្នកណាមិនទទួលស្គាល់របស់ថ្ងៃក្រោយគាត់ស្នើតែ3ថ្ងៃទេគេធ្វើសំណើឲ្យគេអាចមកដាក់ច្បាប់អីក្នុងរយៈបាទឹកឆាយអស់លីងទេដូច្នេះការធ្វើវិសោធនកម្មជាបន្តនេះអាចធ្វើឡើងបានគ្រប់ពេលវេលាប្រសិនជាមេដឹកនាំជាពិសេសគឺលោកហ៊ុនសែននឹងមានទុកចន្ទៈក្នុងការធ្វើហើយបើសិនជាគាត់មានសុខចិត្តមិនដែរឲ្យលោកសំរងស៊ីវិលត្រឡប់មកវិញហើយគាត់គួរតែធ្វើបំពេញឲ្យពេញលេញនៃការផ្ដល់ឲ្យលោកសំរងស៊ីមានចិត្តចូលរួមការបោះឆ្នោតនិងចូលរួមឲ្យគេបោះឆ្នោតតាមរយៈធ្វើវិសាស្ត្រកម្មច្បាប់ហើយវិសាស្ត្រកម្មច្បាប់នេះគាត់ហៅទៅពីប្រជុំនឹងបានតែកន្លះម៉ោងផងគេអាចធ្វើបានបានជាបន្តហើយដូចហើយបានគណៈកម្មការជាតិរៀបចំការបោះឆ្នោតអាចដាក់ឈ្មោះរបស់គាត់ចូលក្នុងតបឆ្នោតនៅថៅតែក្នុងស្ថានភាពពិសេសមួយកាលៈទេសៈពិសេសមួយប៉ុន្តែ
ប្រសិនជាមិនប្រោធ្វើតាមរបៀបនេះទេគឺការបោះឆ្នោតនេះវាទាំងស្រាប់ហើយវាអត់មានតម្លៃទេយកជាពេញលេញជាការបោះឆ្នោតដោយសេរីសំខាន់ស្មារតីសំខាន់ជាពាក្យស្មារតីនេះគឺថាមិនមានទេព្រោះមានស្មារតីនៃបានបេតិជននាយករដ្ឋមន្ត្រីមិនបានចូលជួបហើយទីណែជាបេតិជនមួយអាចសង្ឃឹមថាជាប់ជានាយករដ្ឋមន្ត្រីទឹកប្រកបទៀតនោះក៏មិនតែក៏មិនផងផងជាប់ដែរប្រសិន